ទស្សនាបាទនឹងផ្ដិតទស្សនភាពទៅខាងបាទកន្លែងត្រង់សัตว์ចូលដោយសារតែរៀងល្ងឹតបាទរៀងល្ងឹតអញ្ចឹងណាបាទពុកម៉ែបងប្អូនបាទបាទមកជាងកំពុងតែបាទជួសជុលកំពុងធ្វើនៅរូបនេះណែអូកំណាចមែនតើបាទនេះទល់មុខគ្នានេះចាមែនពុកម៉ែបងប្អូនយើងបាទស្អាតខ្លាំងតែម្ដងបាទបាច់ចម្លាក់នេះនិយាយថាចង់ព្រឹងក្បាលបាទងាយទេពុកម៉ែបងប្អូនអើយបាទកន្លែងដែលស្អាតបែបនេះបាទឃើញហើយគឺថាបាទវាអស្ចារ្យពេកចាពេកស្អាតគាត់ទៅលេងជាមួយ Sky បាទនោះនៅខាងមុខនោះគឺមាន Sky នៅខាងមុខណាភេជាមួយខ្ញុំបាទទេចូលលេងវាទៅអាចចេះហើយកុំស្គាល់សងអង្គមុនទៅវិញនេះសបល់វាមើលមួយផ្លែតបាទតែនៅគេតម្លៃនៅខាងលើនេះរូបជំរាបសួរពុកម៉ែបងប្អូនជួបខ្ញុំបាទនៅវីដេអូថ្មីបន្តទៀតហើយបាទគឺខ្ញុំកំពុងតែផ្ដិតនៅទស្សនវិជ្ជាដែលមានពុទ្ធបរិស័ទច្រើនកកកអញ្ជើញមកទស្សនាអញ្ជើញមកលេងកម្សាន្តណាបាទអ៊ំចេញទៅវិញអ៊ំមួយអស់ចេញអាំងបាយពីឯងបដ ாய் ពុកម៉ែបងប្អូនគាត់មកទស្សនាគាត់ថាគាត់សប្បាយរីករាយឥឡូវនេះគាត់អញ្ជើញវិលត្រឡប់ទៅផ្ទះបាទសប្បាយរៀងខ្លួនវិញហើយបាទឥឡូវបន្តតាមដានទស្សនាជាមួយខ្ញុំបន្តទៀតបាទពុកម៉ែបងប្អូនទាំងអស់គ្នាគឺជាទស្សនវិជ្ជានៅកន្លែងព្រះអង្គធំបាទនៅវត្តច័ន្ទបញ្ជោះតនារាមហើយវត្តឱសថបាទនៅពេលថ្មនេះនៅពេលថ្ងៃរៀបលិចបាទចាំងពន្លឺពណ៌មាសមកនិយាយពីថាស្អាតអូយស្អាតពុកម៉ែបងប្អូននេះបាទចាំងពន្លឺបាទពីព្រះសូរិយាមកនិយាយពីថាអូចែងចាំងមកគឺស្អាតខ្លាំងមែនទែនបាទនេះបាទហើយនៅផ្ទៃខាងក្រោយក៏មេចាប់ដើមសតុំបាទមេចាប់ដើមសតុំរៀងកម្ៅអញ្ចឹងណារៀងកម្ៅបាទប៉ុន្តែបាទប្រហែលជាមិនទាន់ភ្លៀងទេបាទប៉ុន្តែបើមិនជាភ្លៀងខ្ញុំក៏រត់ដែរបាទរកកន្លែងជ្រកដែរអញ្ចឹងណាបាទហើយខាងលើបាទអញ្ចឹងពុកម៉ែបងប្អូនរីកតាមដានទស្សនាជាមួយខ្ញុំបន្តទៀតខ្ញុំទៅផ្ដិតនៅទស្សនវិជ្ជាថ្មីបន្តទៀតចែកជូនពុកម៉ែបងប្អូនយើងទស្សនាបាទនឹងផ្ដិតទស្សនវិជ្ជាទៅខាងបាទកន្លែងត្រង់សัตว์បាទទៅកន្លែងត្រង់សัตว์ណាបាទហ្នឹងហើយបាទតោះឥឡូវបន្តរីកតាមដានជាមួយខ្ញុំបាទនេះថ្ងៃនៅពេលដែលថ្ងៃលិចបាទនៅពេលដែលថ្ងៃលិចបាទគឺនេះចាំងពីផ្ទៃទឹកមកស្អាតមែនទែនបាទនេះឃើញទេបាទហើយយើងមើលគឺប្លែកតិចភ្នែកតែម្ដងបាទឥឡូវខ្ញុំសូមផ្ដិតទៅខាងក្នុងនោះបាទឲ្យពុកម៉ែបងប្អូនយើងតាមដានទស្សនាជាមួយខ្ញុំបាទបាទនៅខាងក្នុងរូងភ្នំបាទគឺល្ងឹតបាទល្ងឹតនេះល្ងឹតហើយបាទខ្ញុំប្រហែលជាអត់ចូលទេដោយសារតែរៀងល្ងឹតបាទរៀងល្ងឹតអញ្ចឹងណាបាទអញ្ចឹងបានតែថតពីខាងក្រៅទៅទេនេះបាទខ្ជិលហើយយើងមិនចូលទៅខាងក្នុងទេដោយសារតែរៀងល្ងឹតមែនតើបាទហើយយើងបែរមកមើលខាងទឹកនេះវិញបាទទឹកនេះក៏ស្រក់បាទស្រក់ខ្លាំងមែនតើបាទស្រក់ខ្លាំងមែនតើបាទហើយនៅខាងនោះគឺយើងមានស្ពានមួយបាទដាក់សម្រាប់យើងឆ្លងដែរបាទនេះស្ពានខាងមុខនេះណាបាទនេះឃើញទេបាទ
នេះស្ពាននេះស្អាតណាស់បាទយើងមើលបាទដូចឥន្ទនូនៅកោងវងបើពីលើបាទទឹកបាទហើយខាងនេះគឺប្រាសាទមួយទៀតបាទគឺប្រាសាទតម្កល់ព្រះបាទបាទប្រាសាទតម្កល់ព្រះបាទគឺប្រាសាទត្រព្រះបាទណាបាទយើងឃើញប្លែកភ្នែកខាងនេះបាទទេសភាពវិញបាទយើងស្រស់ត្រកាលតែម្ដងបាទតែឥឡូវបន្តរីករាយតាមដានទស្សនាជាមួយខ្ញុំបាទបន្តទៀតណាពុកម៉ែបងប្អូនយើងនេះទស្សនភាពនៅខាងក្នុងស្អាតណាពុកម៉ែបងប្អូនយើងបាទបាទមួយជាងកំពុងតែបាទជួសជុលកំពុងធ្វើនៅរូបនេះណែអូកំណាចមែនតើបាទនៅទល់មុខគ្នានេះចាមែនពុកម៉ែបងប្អូនយើងបាទស្អាតខ្លាំងតែម្ដងបាទលេងកំហៅទៅបាទកំហៅគេធ្វើថ្មបដិមិត្តនេះបាទនេះតំណងមែនតើបាទនេះគឺរូបនេះខាងលើនេះបាទគេធ្វើប្រភេទថ្មដុសបាទហើយនេះថ្មទាំងធ្វើហើយថ្មីបាទគឺបាច់ចម្លាក់នេះមានថាចង់ព្រឹងក្បាលបាទងាយទេពុកម៉ែបងប្អូនអើយបាទកន្លែងដែលស្អាតបែបនេះបាទឃើញហើយគឺថាបាទវាអស្ចារ្យពេកចាពេកស្អាតបាទឡើយខ្ញុំបាទប៉ុណ្ណឹងខ្ញុំសូមដល់ទៅខាងក្រៅវិញបាទទៅងប់បាទនេះកងៅពណ៌ដូចស្លឹករស័យដែរពុកម៉ែបងប្អូននេះបាទនេះយ៉ាសតអូមេចាប់ដើមល្ងឹតឲ្យពុកម៉ែបងប្អូនណាបាទនេះចាប់ដើមល្ងឹតពីលើមកនេះប្រហែលជាចង់រកកលចង់ភ្លៀងគេទៅដឹងបាទបាទឥឡូវខ្ញុំទៅដិតទស្សនភាពបន្តទៀតដើម្បីចែកជូនពុកម៉ែបងប្អូនយើងទស្សនាបាទមុននឹងវិលត្រឡប់បាទទៅផ្ទះវិញបាទគឺបាទថ្ងៃនេះគឺច្រើនពុទ្ធបរិស័ទរបស់យើងជើញមកបាទពីគ្រប់ទិសគ្រប់ទីគ្រប់កន្លែងណាដែលគាត់អញ្ជើញមកជួបជុំគ្នាអញ្ជើញមកលេងកម្សាន្តបាទមកទស្សនានៅទស្សនភាពបាទប្លែកបាទនៅវត្តសុទ្ធខាងមុខនេះគឺបាទពុកម៉ែបងប្អូនយើងបាទគាត់ទៅលេងជាមួយ Sky បាទនោះនៅខាងមុខនោះគឺមាន Sky នៅខាងមុខណាបាទឥឡូវទស្សនាជាមួយខ្ញុំនៅខាងមុខបាទទៅកន្លែង Sky តិចមើលបាទតែមេឃនេះដល់ទៅស្រួលទេនេះបាទនេះចាប់ដើមបាទខ្មៅល្ងឹតមកហើយប្រហែលជាអាចនឹងភ្លៀងបាទយប់នេះផងក៏មិនដឹងទេបាទបាទឡើងទៅមើលសត្វ
ភេជាមួយខ្ញុំបាទ sao thì cho lên về về các ខាគ្រាវាអត់តែ ហៅទឹកលេងទឹក ដាក់ត្រីឲ្យគេស៊ី đây đây ទីត្រីនោះ con đây អត់ទេទីត្រីនោះតើ cháu ở khăm ngọc ត្រីនោះទីត្រីទៅពោះឆ្លាក់ គេលឹបទឹកហៅទៅទូតឡើងលើ đây là mình sầm đen có dư mưa đấy từ sầm đen ឃើញយើងមកយ៉ាងវាជូរវា anh muốn anh nhỉ anh anh chết hết rồi không sao lại chầu xì chết នេះពុកម៉ែបងបាទអានេះក៏សង់បងអត់ដឹងថាមុនមកខាងវត្តណាទេឥឡូវបងមុនទៅវិញហើយបាទនោះនោះពេលនេះពេលគេចេញអញ្ចឹងចាប់ដើមបាទស្រែកហៅគេបាទហ្នឹងហើយបាទសង់បងមុនទៅវិញ ពុកម៉ែបងថាបើកខ្យល់មកនេះបាទអូខ្យល់មកពុបពុបហ្នឹងបាទបាទតិចភ្លៀងឥឡូវទៅដឹងបាទនេះបាទហើយមកផ្ទៃមេឃបាទកំពុងតែបាទរកកលហើយចង់ភ្លៀងឥឡូវហ្នឹងនេះបាទចឹងខ្ញុំបាទមិនដឹងថាទៅថតបន្តឬក៏យ៉ាងណាទេបាទព្រោះមើលទៅលើមេឃដែរបាទខ្លាចទៅលើភ្លៀងមកអត់ទឹកបាទទូរស័ព្ទទឹកអីអស់ចឹងណាបាទ ឥឡូវខ្ញុំសូមផ្តិតមកជុំនេះតែម្ដងទៅបាទមុននឹងបញ្ចប់វីដេអូនេះបាទហើយអូកន្លែងនេះគេធ្វើដូចជាកន្លែងអង្គុយលេងឬក៏មិនទេនេះគេធ្វើមានបកង់ចឹងបាទនេះបាទខ្ញុំមិនតន់នឹងច្បាស់នោះថាជាកន្លែងអីទេចាំមើលចប់បាទចាំមើលគេកសាងរួចរាល់នឹងដឹងបាទនឹងដឹងថាបាទជាកន្លែងអីហ៎បាទ ឥឡូវខ្ញុំទៅមើលខ្លាត្រីតិចបាទទៅមើលខ្លាត្រីតិចនេះដោយសារតែអត់បានឃើញខានឃើញខ្លាត្រីយូរមែនតើបាទឥឡូវគឺខ្ញុំទៅខ្យល់បើប៉ើងអីធ្លាក់អស់បាទបាទនេះឃើញមេឃល្ងិតថាចាប់ផ្ដើមបាទរត់ដែរហើយបាទរត់ដែរបាទ ខ្ញុំទៅមើលខ្លាត្រីតិចបាទនោះទៅមើលបាទនោះបាទប្រសាទរបស់យើងគាត់ទៅមើលកំពុងតែទៅមើលបាទទៅលេងជាមួយខ្លាត្រីបាទនោះអ្នកដើរនៅខាងមុខឡើយនោះបាទនេះដើរតាមនេះអ្នកដើរតាមនេះឡើងទៅចេះទៅបាទ អូអានេះអូខ្លាត្រីអូអានេះដូចឆ្មាដែរណាเอาไปយប់អីមកគូនេះសបល់វាមើលមកផ្លែតបាទនឹងគេតម្លៃនៅខាងលើនេះអូបើគេទៅនៅលើចុងទាំងពីរនេះបាទនេះគេហៅថាខ្លាត្រីបាទហើយមានទ្រុងនេះគេសម្រាប់ដាក់អញ្ចឹងណាបាទតោះឥឡូវខ្ញុំបាទវិលទៅវិញហើយដោយសារតែ មេឃហាក់បីដូចជាខ្លាត្រីបាទចង់រកភ្លៀងហ្នឹងបាទខ្លាត្រីមិនឆ្មាទេអានេះហៅខ្លាត្រីដូចឆ្មាហើយបាទខាងនេះកំពុងគិតដាក់ចំណីបាទនេះ អូផ្អើលនេះឆ្លុះតែហើយនឹង
ក្តាន់បាទអូចេះឯណាឆ្លុះហ៎ឯណាឆ្លុះហ៎អូនោះដើរទៅវាតែឯងណាកំសត់ណាបាទ នៅតែឯងចឹងទៅអត់មានគូអត់មានបងប្អូនគេបាទបាទឥឡូវរីតាមដានទស្សនាជាមួយខ្ញុំតទៀតបាទទៅមើលសត្វនេះមួយទៀតគេហៅថាក្តាន់ញែងបាទក្តាន់ញែងឬក្តាន់ញែកណាបាទមិនដឹងថាចូលអស់បាត់ទេដឹងបាទចូលមកលុបបាទអស់បាត់ទេក៏មិនដឹងដែរបាទបាទនេះកន្លែងត្រង់ទុនសាយនេះគឺមានគេថាក្តាន់ញែងហ្នឹងក៏នៅនឹងដែរបាទប៉ុន្តែអត់ទាន់ឃើញចេញបាទនេះទុនសាយកំពុងបាទស៊ីស្មៅបាទបាទអត់ឃើញក្តាន់ញែងទេបាទចូលក្នុងកន្លែងពួនវាបាត់ហើយបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនានៅវីដេអូថ្មីបាទហើយសូមអធិស្ឋានបាទរាល់ចំណុចលឺខ្វះខាតបាទនៅក្នុងវីដេអូបាទហើយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អទាំងអស់គ្នាខ្ញុំបាទសូមបញ្ចប់នៅវីដេអូមួយនេះត្រឹមតែប៉ុណ្ណឹងបាទសូមអរគុណនិងសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អបាទទាំងអស់គ្នាសូមគោរពលា